ហើយដល់ហើយអើយអូនេះគាត់ទេធ្វើឲ្យកន្លែងសັບជ្រោកនៅពេលឃ្លៀងពេលខ្លួនពេលអីនេះចេះធ្វើធ្វើដល់មើលវៀតណាមក៏អត់ទៅលឿនឡើងអើយនេះឯងចោលជោគអត់ហើយអូចោលជោគហើយកាត់ទូជ្រោកអីអាចលាក់មួយអីមិនដេកអាតើទីតោះអត់គួរផ្លាក់វើយផ្លាក់នឹងចប់តែខ្លាំងទៅលើហើយធួរឡាឡាណាឡាណាអឺមើលឯងគួរសមមក